ស <team Allah> <tattly> <Ö marketplace> <sleep at> ួស្តីបងប្អូននិងប្រិយមិត្តទាំងអស់ជាទីមេត្រីនេះគឺជាអាកាសញ្ញដ្ឋានសវណ្ណភូមិក្នុងទីក្រុងបាងកកប្រទេសថៃនេះគឺជាវីដេអូដំណើរកម្សាន្តទៅកាន់ខេត្តសុខោទ័យភាសាថៃហៅថាសុខោទ័យ ដែលជាអតីតអាណាខេតរបស់ខ្មែរតាំងពីសម័យអាណាចក្រនគរភ្នំអូខេសូមអញ្ជើញពុកម៉ែបងប្អូនរីករាយទស្សនានៅវីដេអូមួយនេះដើម្បីធ្វើដំណើរទៅកាន់ខេតសុខោទ័យគឺយើងត្រូវធ្វើដំណើរចាក់ចេញពីទីក្រុងបាងកកដោយជិះយន្តហោះប្រមាណជា1ម៉ោង10នាទីយើងនឹងទៅដល់ខេតសុខោទ័យបើមិនជិះឡានវិញគឺប្រហែលជា500គីឡូម៉ែត្រពីទីក្រុងបាងកក នេះគឺជាបាងកកអ៊ែរវេដែលយើងត្រូវធ្វើដំណើរគឺជាយន្តហោះក្រណាត់តូចហើយព្រឹកនេះគឺអាកាសធាតុល្អហើយមើលឃើញថ្ងៃរះពីលើយន្តហោះតែម្ដងធ្វើឲ្យអារម្មណ៍ស្រស់ស្រាយក្នុងការធ្វើដំណើរយន្តហោះក៏បានបន្តៀបខ្លួនចុះចតនៅឯអាកាសយានដ្ឋានសុខោទ័យមើលពីលើមកឃើញវាលស្រែយ៉ាងខ្មៅស្រងាត់មើលទៅហាក់បីដូចជាដែនដីប្រទេសខ្មែរដែរបងប្អូនណា ឥឡូវនេះយន្តហោះកំពុងតែចុះចតនៅឯអាកាសយានដ្ឋានសុខោទ័យទីនេះគឺបុរាណសំបីតែឡានមកទទួលភ្ញៀវពីយន្តហោះទៅកាន់កលែងយូវ៉ាលីកលែងទទួលភ្ញៀវក៏ជាឡានបុរាណដែរបងប្អូនហើយយើងអាចមើលឃើញ សំណង bon like ់បែបបុរាណអកាសយានដ្ឋានមួយនេះគឺទូចចលឹងប៉ុន្តែស្អាតហើយក៏មានរចនាដូចជាចែកដីការតុបតែងនិយាយទៅបុរាណទាំងអស់ឥឡូវនេះភ িয়োগ កំពុងតែដើរចូលទៅកាន់កន្លែងយវ៉ាលីហើយទូចទេពលានយន្តហោះមួយនេះគឺមួយថ្ងៃចាំខ្ញុំមើលដូចជាមានតែ២៣ជើងតែប៉ុណ្ណោះហើយហោះតែបង់កៅអេវ៉េ ហើយនេះគឺជាវ៉ាលីដែលបុគ្គលអាកាសញ្ញានឋានកំពុងតែជញ្ជួនចេញពីយន្តហោះមកដាក់ឲ្យភៀវលើខ្ញុំយកបានវ៉ាលីហៅខ្ញុំដើរមកខាងក្រៅមករកបង Driver នេះគាត់កំពុងតែកាន់ប៉ៃស៊ូគូប៊ូស៊ូដើម្បីទទួលខ្ញុំហើយគាត់នឹងដឹកខ្ញុំដើរលេងចម្ពោះឡានវិញគឺយើងគេហៅថា អាឡានរត់តូឡាននេះឡាន12កៅអីអាចដឹកបានគ្នា12អ្នកប៉ុន្តែខ្ញុំមកតែ4អ្នកគ្រូសាខ្ញុំទេហើយឡាននេះគឺខ្ញុំបើកគាត់ក្នុងមួយថ្ងៃ1800បាត1800បាតចាក់សាំងខ្លួនឯងយេតងសាំងតងអីគឺមួយថ្ងៃប្រហែលជា2500បាត2500ចែកនឹង35អញ្ចឹងក្នុងមួយថ្ងៃប្រហែលជា71ដុល្លារ អញ្ចឹងដំណើរកំសាន្តរបស់យើងក៏បានចូលមកចាក់ចែងពីអកាសយានដ្ឋានចូលមកក្នុងក្រុងប៉ុន្តែមុនយើងទៅក្រុងសុខោទ័យយើងទៅមើលក្រុងបុរាណមួយដែលនៅចិត្តនៅពលិយនហស្សិន ដោយសារក្រុងបុរាណមួយនេះគឺនៅជិតនឹងអាកាស៊ីណដ្ឋានហើយមានចម្ងាយប្រមាណជា50គីឡូម៉ែត្រពីទីក្រុងសុខោទ័យដូច្នេះកម្ពុជាខាត់ពេលគឺយើងទៅមើលកន្លែងនេះសិនបានយើងទៅទៅក្រុងកម្ពុជាជីកបកទៅបកមកហើយក្រុងនេះគឺមានឈ្មោះថាស៊ីសច្ចនាល័យស៊ីសច្ចនាល័យ គឺជាក្រុងបុរាណភ្លួសរបស់សុខោទ័យដែលមានប្រាសាទបុរាណនិងប្រាសាទជាច្រើនក្នុងរੂគរៀងរបស់ប្រាសាទនីមួយៗមើលទៅគួរឲ្យចង់មើលហើយ អឺចម្លាក់វិញគឺមានក្បាច់រចនាស្អាតហើយនៅក្នុងចំណោមកន្លែងទាំងអស់ហ្នឹងគឺមានប្រាសាទមួយឥឡូវនេះគឺប្រាសាទដែលយើងកំពុងតែចង់មើលនេះគឺប្រាសាទដែលល្បីនៅទីនេះគឺមានឈ្មោះថាវត្តប្រាសីវត្តប្រាសីដែលជាប្រាសាទបុរាណកសាងនៅសតវត្សទី12អឺរហូតមកដល់បច្ចុប្បន្នប្រាសាទនេះគឺគេនៅរក្សាថែរក្សាបានល្អប្រាសាទនេះគឺមានរចនាប័ទ្មជាលក្ខណៈសិល្បៈខ្មែរ ប្រាងកណ្ដាលនៃប្រាសាទនេះមើលទៅគឺជាលក្ខណៈសិល្បៈបែបខ្មែរមើលទៅដូចជាប្រាងរបស់ប្រាសាទអង្គរវត្តយើងដែរអឺពុកម៉ែបងប្អូននឹងប្រិយមិត្តទាំងអស់ជាទីមេត្រីការអត្ថាធិប្បាយរបស់ខ្ញុំគឺយោងតាមឯកសារខ្លះដែលខ្ញុំបានអានជាពិសេសគឺខ្ញុំអានឯកសារខ្មែរហើយក៏មានឯកសារបរទេសខ្លះជាភាសាអង់គ្លេសអីហ្នឹងក៏មានទៅសេថាជាសិល្បៈ ជារចនាប័ទ្មបែបខ្មែរដូច្នេះហើយបើសិនជាមានទខោខ្រងណាក៏សំខាន់តៃអភ័យទោពីសម្ណាក់បងប្អូនដែលកំពុងតែទេសនាពីសម្ណាក់បងប្អូនប្រជាជនខ្មែរយើងពីសម្ណាក់បងប្អូនប្រជាជនថៃធម្មតាទេបើយើងអានឯកសារបែបខ្មែរគឺលំរៀងមកខាងខ្មែរបើយើងអានឯកសារថៃគឺលំរៀងទៅខាងថៃប្រទេសនីមួយៗតែងតែនីយាយ អាយវ៉េដែលល្អរបស់ប្រទេសខ្លួនដូច្នេះហើយខ្ញុំអានតាមឯកសារផ្លូវច្បាប់ចរន្តជាងអញ្ចឹងបើសិនជាមានទាស់ខុសត្រង់ណាក៏សូមកាន់តែអភ័យទោស គោលបំណងគឺគ្រាន់តែចង់ចែកចាយចែករំលែកនៅទីកន្លែងដែលខ្ញុំធ្លាប់បានទៅជូនដល់បងប្អូនដែលជាប្រិមត្តធិសនាកមសាន្តតែប៉ុណ្ណោះអតីតគឺជាអតីតបច្ចុប្បន្នគឺជាបច្ចុប្បន្នដូច្នេះហើយសូមមេត្តាម្ដងទៀតសូមអស្ចារ្យបើសិនជាមានទាស់ខុសត្រង់ណាឃើញថាប្រាសាទនេះគឺជាជាច្រើនកសាងអំពីឥដ្ឋហើយនឹងថ្មបៃក្រៀម ហើយភៀកច្រានគឺជាចែកដីដែលយើងហៅថាចែកដីបើសិនជានៅប្រទេសថៃគេហៅថាវត្តវត្តរហូតណាបងប្អូនអូខេបន្ទាប់ពីយើងទស្សនាប្រាសាទនេះហើយយើងចេញមកខាងក្រៅមើលប៉ារវេនជុំវិញគឺមានដើមធ្នោតមានដើមឈើមានដើមអីនិយាយទៅមើលទៅប្រហាក់ប្រហែលនឹងស្រុកខ្វែមែនតើបងប្អូន ជាពិសេសប្រាសាទនេះបានកសាងនៅជិតនឹងតុន lê មួយហើយនៅឯតុន lê នេះគឺមានស្ពានយោលទីទៀតខ្ញុំនឹងទៅថតជូនបងប្អូនទស្សនាហើយបានបន្តដំណើរចូលទៅក្នុងក្រុងសុខោទ័យ ឥឡូវនេះខ្ញុំបាទសូមបង្រាយកាមេរ៉ាមួយជុំជូនបងប្អូនទស្សនាពីក្បាច់ចម្លាក់ក្បាច់ចម្លាក់ភៀកចរានគឺឆ្លាក់លើបៃអរហើយប្រាសាទនេះក៏មានរូបពុទ្ធប្រော့នេះឥឡូវនេះយើងបានដើរចេញមកខាងក្រៅប្រាសាទបានមកដល់មតតលេហើយនៅតលេនេះគឺមានស្ពានយោលមួយស្ពានយោលនេះគឺឆ្លងទៅត្រើយម្ខាងទៀតប្រជាជនគេអាចជិះម៉ូតូឆ្លងបាន និយាយទ no no ៅមិនថាស្រុកយើងស្រុកគេទៅឲ្យតែមានក្រុងបុរាណតែងតែសាំងសងនៅចិត្តនឹងដងទន្លេដោយសារកាលពីសម័យបុរាណគឺអត់មានយន្តហោះអត់មានឡានអត់មានម៉ូតូអីទេគឺធ្វើដំណើរតាមណាមកណាដោយផ្លូវទឹកគឺជីទូកឥឡូវនេះយើងចាក់ចេញពីក្រុងស៊ីសັດច័ន្ទល័យទៅកាន់ក្រុងសុខោ ស bon uh, uh, ុខោទ័យបងប្អូនសូមអសាស្ត្រៃហើយអសាស្ត្រៃទៀតដីសាពេលខ្លះអានជាសំនៀងរបស់គេសុខោទ័យសុខោទ័យតាមត្រោយយើងអានសុខោទ័យឥឡូវនេះចេញពីក្រុងនេះឲ្យយើងបានមកដល់វត្តមួយប្រាសាទមួយហៅថាវត្តចៅចាន់ វត្តចៃចាន់ចំបីដែលសំនៀងក៏ដូចជាសំនៀងខ្មែរដែរហើយរចនាប័ទ្មប្រាសាទនេះគឺរចនាប័ទ្មខ្មែរតែម្ដងបងប្អូនត្រង់នេះឲ្យបើសិនជាបងប្អូនជំនាញជាតិថៃស្្នាប់លើអាចនឹងមានប្រតិកម្មខ្លះប៉ុន្តែអ្វីដែរខ្ញុំបានអធិប្បាយនេះគឺយោងតាមអ្វីដែលខ្ញុំបានឃើញយោងតាមអឯកសារខ្លះដែលខ្ញុំបានអានគឺអឺ សិល្បៈច្បាស់ថាសិលពៈបែបខ្មែរនេះគឺជាក្រុងបូរាណក្រុងស៊ីសាត់ច័ន្ទល័យដែលថាខ្ញុំអត់សូវមានពេលហើយដោយសារនៅក្នុងនេះប្រាសាទនេះមួយនេះមួយគឺប្រហាក់ប្រហែលនឹងក្រុងសុខោទ័យដែរសុខោទ័យដែរដូច្នេះហើយខ្ញុំក៏អត់បានចូលទៅក្នុងក្រុងស៊ីសាត់ច័ន្ទល័យទេឥឡូវនេះយើងបានមកដល់បរិវេណឧបឈានប្រវត្តិសាស្ត្រសុខោទ័យ ទីនេះគឺមានប្រាសាទបុរាណជាច្រើននៅពេលរសៀលខ្ញុំនឹងចូលមកទស្សនាប្រាសាទនេះហើយនឹងថតប្រដិតធ្វើជាវីដេអូជូនបងប្អូនទស្សនាពុកម៉ែបងប្អូននឹងប្រិមត្តទាំងអស់ជាទីមេត្រីឥឡូវនេះខ្ញុំបាទសូមឆ្លៃក្រងមួយជុំដើម្បីជូនបង ជូនបងប្អូនទស្សនាអំពីក្រុងសុខោទ័យនេះហើយនេះគឺជាទស្សនវិជ្ជានៅតាមដងផ្លូវនៅក្នុងទីក្រុងសុខោទ័យឃើញថាអត់មានអាកាសខ្ពស់ខ្ពស់ទេទីនេះគឺគេបានរក្សានៅទំនៀមទម្លាប់បែបបុរាណគេរក្សានៅសំណង់បុរាណទាំងអស់គឺมันពុះมันលឹះពី2000ទេហើយដំណើររបស់យើងគឺបន្តទៅមុខទៀតគឺខ្ញុំទៅ check in សន្តាគារសិនបន្ទាប់ពី check in សន្តាគារគេឲ្យបានពេលរសៀលខ្ញុំចេញមកថតប្រឌិតយកទីក្រុង สุโขทัยនឹងថតយកប្រាសាទបុរាណហើយនឹងវត្តវារជាច្រើនជូនបងប្អូនទស្សនាឥឡូវនេះខ្ញុំបានបានមកដល់រីសតដែលខ្ញុំស្រាក់នៅហើយរីសតនេះគឺឈ្មោះថា Sukhothai Treezer Resort សូមអានជាភាសាគេចោះជាសំនៀងគេចោះបងប្អូន Sukhothai Treezer Resort ណាអានច្បាស់ច្បាស់គុំប្រកែប្រកាន់អីហើយរីសតមួយនេះបន្ទប់គេថ្លៃគួសសមដែរបងប្អូន និយាយទៅខ្ញុំយកអាបន្ទប់2ដែលអាចទម្លុះចូលគ្នាបានណាគឺមានអង្ហែទឹកយ៉ាងស្អាតហើយនៅជុំវិញហ្នឹងប៉វែនវិញគឺមានវាស្រែវាអីនិយាយទៅទីនេះគឺបូរាណតែម្ដងពេលចូលមកគឺបើកទ្វារមកឬសោតែសម្លេងសាត់សម្លេងចាបសម្លេងអីតែម្ដងប៉សិនជាមកម្នាក់ឯងអីមានអ្នកខ្លាចអាចនឹងខ្លាចដោយសារបន្ទប់របស់យើងបែមុខទៅវាស្រែតែម្ដង ឥឡូវនេះខ្ញុំសូមបង្រាយបងប្អូនអំពីបន្ទប់ដែលខ្ញុំស្រាក់នៅបន្ទប់នេះគឺទៅមួយយុគ85ខ្ញុំយកពីបន្ទប់ធ្លុះចូលគ្នាអ៊ីចឹង170 100 185 170មួយយុគ170បងប្អូនឥឡូវនេះគឺមក check in ហើយជំនួញគឺមានដំផ្ការស្អាតមែនទែនហើយបន្ទប់បងយើងនេះគឺ នៅនៅអាបែកប្លុកលេខ6មានប្លុកលេខ6ឥឡូវនេះខ្ញុំចូលមកបន្ទប់ហើយបង្ហាញជូនបងប្អូនតិចគេលោបងប្អូនចង់ដើរលេងអីមិនថាមាន85ឯងមាន100ជើងទៀតហើយក៏មាន20 30រៀលជាលក្ខណៈ गेस्ट ها លក្ខណៈ Home Stay និយាយទៅនៅទីក្រុងសកូតៃនេះគឺមាន2 3ឯងអឺសន្តាខេ1នេះមើលទៅគូសំលក្ខណៈជា Resort បងប្អូន ហើយម្យ៉ាងវិញទៀត resort មួយនេះគឺនៅមិនឆ្ងាយពីអូជានជាតិប្រវត្តិសាស្ត្រសុខោទ័យអះអាងហើយអះអាងទៀតពេលខ្លះខ្ញុំអានសុខោទ័យពេលខ្លះខ្ញុំអានសុខោទ័យដោយសារអាយើងមកយើងមកសុកគេធម្មតាពេលខ្លះទៅនិយាយសំនៀងបែបគេអញ្ចឹងថងនឹងសូមកុំបកកាយប្រកាសអីហើយ complex រងចាំទស្សនាវីដេអូទី2ភាគ2អំពីក្រុងសុខោទ័យហើយនឹងប្រាសាទបុរាណជាច្រើនដែលមានរចនាប័ទ្មស្អាតស្អាត បែបបែបថៃរចនាបတ်បែបខ្មែរហើយក៏កំភ្លិចទៅមើលថ្ងៃលិចជាមួយខ្ញុំបាទហើយនឹងដើរទេសនាផ្សាររាត្រីញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់អាហារបែបបុរាណអាហារបែបសម័យមានទាំងអស់អូខេឥឡូវសុំថតផ្តិតបំទុបជូនបងប្អូនទេសនាឲ្យបងប្អូនបានស្គាល់ អ language... ឺឋាននៅទីក្រុងនេះក៏មានបន្ទប់អាលឹះនឹងក៏មានដែរមានអា200ជើងទៀតណាខ្ញុំគេងនឹងត្រូវតែ85 90ទេអូខេសូមបងប្អូនរង់ចាំទស្សនានៅវីដេអូទី2អំពីក្រុងបូរ៉ានសុខោទ័យជាពិសេសគឺប្រាសាទបូរ៉ានស្អាតស្អាតជូនបងប្អូនទស្សនាសូមអរគុណសម្រាប់ការទស្សនាហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងទាំង lain ណាដែលកើតឡើងដោយអាចេតនាទាំងពាក្យពេចន៍ យ៉ាងគាយវិក្កាសូមជូនពរដល់ប្រិមត្តឲ្យមានសុខភាពល្អរោគធតុលទានមានបានធ្វើដំណើរតាណាណាជួបតែសុខសวัสดิភាពហើយសូមមួយទៀតសូមកុំភ្លេចមេត្តាជួយចុច Subscribe Channel ថ្មីរបស់ខ្ញុំបាទដែលមានឈ្មោះថា Sukubusulising ដែលនិយាយជាភាសាខ្មែរផងភាសាចិនផងអូខេសូមជម្រាបលា